លោកខ្មែរបងប្អូនមកគូនឹងគឺទីតតលោកចលែងពីទាំងអស់បងប្អូនទាំងគ្នាពីទាំងអស់មានពីញាប់ឯងពីមួយមួយហ្នឹងបងប្អូនទាំងគ្នាបាទចលែងពីគុកហ្នឹងទាំងពីរទាំងញីទាំងឈ្មោះមកគូផនវាហ្នឹងគំតែដោយសារតែបងអត់បានប្រកាសទេដោយសារទី1ក៏អត់មានទ្រង់ប្រកាសហើយប្រកាសដូចខ្ញុំនិយាយអញ្ចឹងការប្រកាសមិនមែនថាអាលោកវិកាចអាលោកវិកាចវាឃើញម្ចាស់វាបូលវាបូលទៅវាជួយសកាកែវផនបងនេះបងទៅប្រដឹងថាតាមកពិតទៅសកាកែវពេលដែលវាធំច្នៃដែលច្នៃដែលពេលយើងត្រាំទឹកគឺវាអត់សូវស៊ីទេបងប្អូនដល់គ្នាច្នៃដែលត្រាំទឹកគឺវាអត់សូវស៊ីទេវាស៊ីតែច្នៃណាដែលស្ងួតស្ងួតដែរអញ្ចឹងណាបងប្អូនដល់គ្នាបាទហើយខ្ញុំឃើញប្រូម្នាក់គាត់ដាក់ច្នៃស្ងួតឲ្យឆាប់ស៊ីហ្នឹងថាគេដាក់ច្នៃស្ងួតអញ្ចឹងគឺអត់ត្រូវទេប្រយ័ត្នខូចកាពះខូចអីឆាប់អញ្ចឹងណាតាមកពិតទៅសកាកែវរបស់ខ្ញុំពេលខ្ញុំត្រាំជំរាបសួរក៏ដូចជាសួស្តីទៅដល់ពុកម៉ែបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់របៀបចិញ្ចឹមសត្វត្រីថ្ងៃនេះផងដែរគឺបងមកថតសត្វចិញ្ចឹមរបស់បងឲ្យបងប្អូនអ្នកគ្នាបានមើលហើយនឹងមានរឿងមួយចង់និយាយប្រាប់បងប្អូនអ្នកគ្នាអញ្ចឹងណាថ្ងៃនេះផងដែរគឺបងចង់មកប្រាប់បងប្អូនអ្នកគ្នាដែរបងប្អូនអ្នកគ្នាចង់បានសត្វលោកខ្មែរមកគូនឹងគឺខ្ញុំលក់ឲ្យបងប្អូនអ្នកគ្នាបានគឺលោក65បងប្អូនទាំងគ្នា65រៀលអាលោកខ្មែរផងខ្ញុំមកគូដែរខ្ញុំចំណាំតែយកថតបងប្អូនទាំងអស់គ្នាមើលហ្នឹងទី1គឺខ្ញុំក៏ចង់លោកវាដែរតែខនខ្ញុំខ្លាចថ្ងៃណាមួយខ្ញុំអត់ចំណាយវាស៊ីអញ្ចឹងណាបងប្អូនទាំងគ្នាគីឡូវាទៅនៅជាមួយគេផ្សេងគីឡូគេបានប្រកាសវាបានអីវាអញ្ចឹងទៅនិយាយរួមទៅអាលោកខ្មែរផងបងប្អូនមកគូហ្នឹងគឺទីថតអាលោកចលែងពីរទាំងអស់បងប្អូនទាំងគ្នាពីរទាំងអស់មានពីរញាប់ឯងពីរមួយមួយណាបងប្អូនទាំងគ្នាបាទចលែងពីរគុកទាំងពីរទាំងញីទាំងឈ្មោះមកគូផនវាហ្នឹងគំតែដោយសារតែបងអត់បានប្រកាសទេដោយសារទី1ក៏អត់មានទ្រង់ប្រកាសហើយប្រកាសដូចខ្ញុំនិយាយអញ្ចឹងការប្រកាសមិនមែនថាអាលោកវិកាចអាលោកវិកាចវាឃើញម្ចាស់វាបូលវាបូលទៅវាជល់គ្នាអញ្ចឹងណាអញ្ចឹងហើយខ្ញុំក៏ពិបាកប្រកាសដែរអញ្ចឹងណានឹងហើយសត្វអលោកខ្មែរមកគូហ្នឹងគឺខ្ញុំលក់65រៀលហ្នឹងហើយបើសិនជាបងប្អូនទាំងអស់គ្នាចង់បានអាចខមមិនសួរបានហ្នឹងហើយតែគាត់នេះជាសត្វអលោកដីទេបងប្អូនទាំងអស់គ្នានេះសត្វអលោកដីវាសត្វរួមសត្វអីយ៉ាងណាខ្ញុំឃើញតំណងក៏ថតបងប្អូនទាំងអស់គ្នាមើលលេងដែរហើយមើលមនុស្សវាហើយខ្ញុំចង់បង្រៀនបងប្អូនទាំងអស់គ្នាថាសត្វអលោកហ្នឹងអណានីអណាឈ្មោះយ៉ាងទៅយីរួមទៅដែលអាមួយនៅខាងចុងគេអាមួយដែលញាក់កន្ទុយមិញនេះនេះអាមួយនេះអាមួយដើរអាមួយដើរនេះនេះនេះអាមួយនៅខាងនោះអាមួយនៅខាងនោះអាមួយហើមមិញហ្នឹងឈ្មោលបងប្អូនទាំងគ្នានេះឈ្មោលអាមួយហ្នឹងឈ្មោលហើយឈ្មោលគឺថាធំល្អខ្លាំងមែនតើបងប្អូនទាំងគ្នាហើយអត់កោមកនេះញីញីហ្នឹងមិនគូអូហ្នឹងហើយហ្នឹងគូរបស់វាហ្នឹងគូរបស់វាមកគូហ្នឹងណាមកគូហ្នឹងមកគូរបស់វាហើយមើលវាគេថាត់រោមតំណងខ្លាំងមែនតើរោមទៅស្អាតអត់សូវផ្អើលដូចពីមុនពីមុនផ្អើលតែឥឡូវអត់សូវផ្អើលទេហើយមួយនេះញីដែរអានេះមកគូដែរតែខនឆ្មាស៊ីអស់ទៅនៅសល់តែមួយហើយសកាកែក៏បីបងប្អូនហើយនឹងផងដែរគឺខ្លួនមកដាក់ចំណីឲ្យសត្វសកាកែស៊ីព្រោះអីខ្ញុំមកធ្វើបានថតច្បាស់ម៉ាននេះបងប្អូនអ្នកគ្នាទៅសារទៅទូរស័ព្ទគឺវារៀងចាស់ហើយហើយកាមេរ៉ាក៏វាមើលអត់សូវច្បាស់ដែរអញ្ចឹងណាអញ្ចឹងហើយក៏ថតមើលអត់សូវឃើញល្អមែនទេបងប្អូនអ្នកគ្នាបាទ
ហើយសត្វសារកាកែវបងប្អូននេះបងទៅដឹងថាតាមកពិតទៅសារកាវពេលដែលវាធំច្នៃដែលច្នៃដែលពេលយើងត្រាំទឹកគឺវាអត់សូវស៊ីទេបងប្អូនដល់គ្នាច្នៃដែលត្រាំទឹកគឺវាអត់សូវស៊ីទេវាស៊ីតែច្នៃណាដែលស្ងួតស្ងួតដែរអញ្ចឹងណាបងប្អូនដល់គ្នាបាទហើយខ្ញុំឃើញប្រូម្នាក់គាត់ដាក់ច្នៃស្ងួតឲ្យសត្វស៊ីហ្នឹងថាហេដាក់ច្នៃស្ងួតអញ្ចឹងគឺអត់ត្រូវទេប្រយ័ត្នខូចកាពះខូចអីសត្វអញ្ចឹងណាតើក៏ពិតទៅសកាខែរបស់ខ្ញុំត្រាំពេលខ្ញុំដាក់ស្ងៃចំណៃឈ្ងួតអូវីធីគឺវាស៊ីដែរបងប្អូនទាំងគ្នាបាទស៊ីទីបានចិត្តមួយអាទិត្យទៅបងប្អូនទាំងគ្នាស៊ីចំណៃឈ្ងួតក៏ប៉ុន្តែចំណៃសាមខ្ញុំនៅត្រាំអូវីនតិចតិចឧទាហរណ៍ថាខ្ញុំចាក់នៅជាប់ដែរខ្ញុំអញ្ចឹងទៅវារៀងច្រើនទៅវាស៊ីអត់អស់ទៅខ្ញុំត្រាំទឹកអូវីស៊ីនៅក្នុងកំប៉ុងហ្នឹងអញ្ចឹងទៅហើយចំណៃរបស់វាមកកញ្ចប់5000បងប្អូនទាំងគ្នាហើយក៏ពប់ខ្ញុំរើសមក IVC បើអត់រើសទេវាអត់ស៊ីទេអានណ្ដីហ្នឹងតើនៅលើដៃខ្ញុំអញ្ចឹងណាមិនវាស៊ីបងប្អូនឃើញហើយអានណ្ដីអត់ចឹកទេណាជាមួយខ្ញុំរើសដាក់ដៃវាតាមចឹកបងប្អូនឃើញហ្នឹងនិយាយរួមទៅមែនហើយដឹងវាគិតអីវាទេបងប្អូនទាំងគ្នាហើយ3គ្រាប់ហ្នឹងប្រហែលជាញី2បងប្អូនញី2ឈ្មោល1ឈ្មោលតែ1ទេហើយឈ្មោលមិនដឹងញីមិនដឹងទេតែខនអាមួយហ្នឹងគឺខ្ញុំដឹងបើមិនឈ្មោះនេះតែតមួយទេនេះអាមួយនេះអាមួយដែរហ្នឹងខ្ញុំគិតថាប្រហែលជាវាឈ្មោះព្រោះអីសលេងរបស់វាខុសគេហើយពេលដែលខ្ញុំចាប់វាហ្នឹងពេលដែលខ្ញុំចាប់វាសលេងវាគឺស្រែកចាចយោទៅហ្មងគេពីផ្សេងគឺអត់ស្រែកអត់អីទេគេសង្ងំឲ្យចាប់អញ្ចឹងណាតែបើអាមួយហ្នឹងអត់ទេអាមួយហ្នឹងចាប់ប៉ាច់ស្រែកចាចយោហ្នឹងមុនដល់គ្នាបាទហើយអាមួយហ្នឹងគឺខ្ញុំបោចរួមរបស់វាមួយជាង7បងប្អូនដោយសារតែថ្ងៃតែគេរួចហ្នឹងវាអត់រួចវារួចទៅប្រកែហើពេលខ្ញុំដាក់រួមមួយជាង7អីចឹងណាហើយគេក្រៅពីគេហ្នឹងមួយជាង5មួយជាង5ទេហើយអញ្ចឹងយល់អំបោចរួមកាត់រោមនេះថាបោចរោមខ្ញុំប្រើអំបើថាលើថាអញ្ចឹងវីដេអូហ្នឹងគឺថាមានតែប្រប៉ុណ្ណឹងទេបងប្អូនអរគុណហើយអរគុណសម្រាប់ការទស្សនាវីដេអូមួយហ្នឹងជួបគ្នានៅវីដេអូក្រោយបាយបាយ